អូចាប់ហងលយ Hello សួស្តីដល់អ្នកគ្នាថ្ងៃនេះជួបជាមួយខ្ញុំបាទស្ដេច unboxing ទៀតហើយថ្ងៃនេះគឺយើងមក unboxing បោះលេខថ្មីមួយទៀតហើយចង់ដឹងថាក្នុងនឹងមានអីតោះទៅមើលអស់គ្នាអូអឺចាប់អូហ្នឹងមានចាប់មួយហើយនៅមុខប្រអប់របស់វាគឺគេមានតេឡេវិទ្យាវាមួយហើយកន្លែងនេះដូចជាគេប្រាប់ថាអាហ្នឹងពេលធ្លាក់មកទយហោះខ្ពស់ប៉ុណ្ណាពេលធ្លាក់មកក៏អត់ខូចខូចដែរអញ្ចឹងកុំចាំយូរយើងទៅមើលអីវ៉ាន់របស់យើងអស់គ្នានៅក្នុងហ្នឹងគេដាក់ចាប់ឲ្យតែមួយទេមើលប៉ុនភេបានលយស្លាករបស់វាគឺគេធ្វើមកពីកណាត់កណាត់នឹងស្ដើងទុយវាស្នោទុនអាចបត់បែនបានហើយដងខ្លួនរបស់វាគឺគេធ្វើពីកាវរឹងនេះជាកន្លែងបិទបាវវាពេលយើងបើកគឺយើងចេះឲ្យជាប់នេះឃើញវាលត់ភ្លើងមកអូវាដំណើរការតើយើងសាកបោះទៅវាហត់ យើងបានតេស្តវានៅក្នុងផ្ទះហើយតោះយើងទៅតេស្តវានៅក្រៅហ្មងតើវាលយប៉ុណ្ណាចាចូលដំបូលមិញយើងយកវិញបានហើយអស់គ្នាដោយសារតែអាហ្នឹងវាអត់មានអាតេឡេវិទ្យាវាតែអាហ្នឹងវាហោះលយវិញបើមានប្រដាប់វិទ្យាវាសប្បាយលេងខ្លាំងតែអាហ្នឹង សម្រាប់ចាប់ហ្នឹងគឺវាហោះបានតែវាអត់មានលំនឹងអញ្ចឹងប្រដាប់ហ្នឹងគឺខ្ញុំ rate ឲ្យ5លើ10អ្នកនរគ្នា rate ឲ្យប៉ុន្មានកុំភ្លេច comment នៅខាងក្រោម។